សាស្ត្ររបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចបានអះអាងថាកម្ពុជាយើងមានមាសជាង36តោនដល់សម្រាប់គ្រប់គង់ជាទុនសម្រាប់ជាតិរបស់យើងបាទសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី23ខែកក្កដាបានសរសេរលើបណ្ដាញទំនាក់ទំនងសង្គមថាមួយរយៈពេលចុងក្រោយនេះមានប្រជាពលរដ្ឋមួយចំនួនចង់ដឹងអំពីមាសដែលជាទុនបំរុងរបស់ជាតិសម្ដេចនាយកការចង់ដឹងរបស់បងប្អូនមួយចំនួនធំមានភាពសុចរិតពីព្រោះវាជាការពិតតែនៅមានជនអាក្រក់មួយចំនួនតូចបានកំពុងប្រើប្រាស់ការបាត់បង់ដំណឹងអំពីមាសដើម្បីវាយប្រហាររដ្ឋាភិបាលថាចង់បន្លំយកមាសនៅក្នុងពេលដែលជំងឺ COVID-19 ពីព្រោះមិនដែលឮសម្ដេចនាយករដ្ឋមន្ត្រីនិយាយអំពីមាសនេះទៀតទេដើម្បីច្បាស់ពីមាសសម្ដេចនាយកបានសូមឲ្យមើលមកការពន្យល់របស់ធនាគារជាតិកម្ពុជាពលរដ្ឋប្រកាសជាបានយល់និងអបអរសាទរជាមួយនឹងទុនបំរុងរបស់ជាតិយើងដែលមានការកើនឡើងជាលំដាប់សម្ដេចនាយកហ៊ុនសែនបានលើកឡើងថាប្រហែលមួយឆ្នាំមុនសម្ដេចធ្លាប់បានប្រកាសថាមាសរបស់យើងមាន30តោនតែតាមទរលេខថ្មីនេះមាសរបស់យើងមានរហូតដល់36.5តោននេះគឺមិនមែនជាមាយាទស្រីកញ្ជើធ្លុះនៅក្នុងការគ្រប់គ្រងសេដ្ឋកិច្ចជាតិនោះទេយោងតាមសេចក្តីបញ្ជាក់របស់ធនាគារជាតិកម្ពុជានៅថ្ងៃទី23ខែកក្កដាឆ្នាំ2020បានដឹងថាធនាគារជាតិមានទួនាទីបោះផ្សាយរូបិយវត្ថុនិងត្រូវធានាតម្លៃរូបិយវត្ថុទាំងអស់នេះដូច្នេះរាល់ការបោះផ្សាយត្រូវមានបតិភិយជាទ្រព្យដែលមានតម្លៃទ្រព្យទាំងនេះរួមមានរូបិយប័ណ្ណបរទេសនិងមាសដែលជាទុនបំរុងអន្តរជាតិហើយត្រូវបានរក្សាទុកឲ្យមានសុវត្ថិភាពបច្ចុប្បន្នទុនបំរុងអន្តរជាតិរបស់កម្ពុជាពិតជាគិតជាដុល្លារអាមេរិកគឺមានចំនួនប្រមាណជា 19.5 ពលានបាទដុល្លារសហរដ្ឋអាមេរិកគិតចុងខែមិថុនាឆ្នាំ2020ហើយធនាគារជាតិនៃកម្ពុជាត្រូវគ្រប់គ្រងដោយប្រុងប្រយ័ត្នដើម្បីរក្សាសុវត្ថិភាពទុនបំរុងទាំងអស់នេះដូច្នេះធនាគារជាតិកម្ពុជាវិនិយោគទៅលើឧបករណ៍ដែលស្ថិតស្ថេរខ្ពស់ដូចជារូបិយប័ណ្ណខ្លាំងនិងមាសហើយបច្ចុប្បន្នធនាគារជាតិនៃកម្ពុជាគឺមានមាស 36.5 តោនដែលនៅក្នុងនោះមានមាសដែលជាកេរមរតកតាំងពីមុនសម័យសង្គ្រាមមានចំនួន 12.4 តោនដែលកំពុងតែរក្សាទុកនៅឯប្រទេសស្វីសមាសចំនួន 14.1 តោនកំពុងតែវិនិយោគនៅធនាគារកណ្ដាលអង់គ្លេសនិងមួយចំនួនទៀតគឺនឹងមាសមួយចំនួនទៀតគឺចំនួន10តោនគឺត្រូវបានរក្សាទុកនៅក្នុងព្រះរាជាណាចក្រកម្ពុជាទុនបំរុងអន្តរជាតិដែលគេហៅថា Foreign Exchange Service គឺជាទ្រព្យសម្បត្តិរបស់ប្រទេសមួយដែលទទួលស្គាល់ជាអន្តរជាតិនិងគ្រប់គ្រងដោយអាជ្ញាធររូបិយវត្ថុទុកប្រើប្រាស់នៅក្នុងកិច្ចការចាំបាច់ដូចជាការផ្ដល់ហិរញ្ញប្បទានទៅដល់ជញ្ជីងទូទាត់ប្រសិនបើមានតម្រូវការនិងធ្វើអន្តរាគមន៍ទៅលើទីផ្សារប្ដូរប្រាក់ដើម្បីគ្រប់គ្រងការប្រែប្រួលអត្រាប្ដូរប្រាក់និងការរក្សាជំនឿទុកចិត្តលើរូបិយវត្ថុនិងសេដ្ឋកិច្ចជាតិទុនបំរុងអន្តរជាតិបានមកពីប្រភពដូចជាចំណូលពីការនាំចេញលំហូរចូលមូលធននៃការវិនិយោគផ្ទាល់ពីបរទេសការបោះផ្សាយមូលបត្របំណុលឬក៏សញ្ញាបត្រជារូបិយប័ណ្ណការធ្វើអន្តរាគមន៍និងការលំហូរចូលនៅមូលធនផ្សេងៗជាដើមបាទអរគុណទស្សនិកជនឥឡូវយើងបន្តតាមដានព័ត៌មានមួយផ្សេងទៀតតកតងទៅនឹងសម្ដេចកូឡាហោមសខេងបានអរគុណទៅដល់រដ្ឋាភិបាលអូស្ត្រាលីដែលបាន